លងភ្ញៀវតប៉ែបងប្អូនតប៉ែមិនអត់ឲ្យមនុស្សសម្រាកហ្មងអត់ឲ្យគ្នាយើងសម្រាកទេដោយសារអីនេះផ្កាឃើញទេសម្រាកមិនរាល់ខែនេះអត់មានសម្រាកបានទេបងប្អូនណាត្រូវតែមកលេងអត់មានត្រូវសម្រាកទេថ្ងៃសៅរ៍ថ្ងៃអាទិត្យត្រូវតែមកលេងដើររកលុយជុំយើងដើររកលុយឃើញទេរកលុយរហូតហើយអញ្ចឹងត្រូវតែមកលេងផ្កាស្អាតណាបងប្អូនយើងនេះអូក្រហមជ្រៅច្រើននៅខាងក្រោយរបស់ខ្ញុំ មានផ្កាក្រហមមានផ្កាពណ៌យ៉ាងក្រឹតនិងពណ៌យ៉ាងលឿងបងប្អូនស្អាតណាស់នេះ Hello សួស្តីគ្នាយើងឥឡូវគឺខ្ញុំបានមកដល់នៅលងភ្ញៀវហើយនេះរដូវកាលការរីកទៀតហើយលងភ្ញៀវស្អីគេហ្នឹងគឺមានគ្រប់រដូវកាលមកបងប្អូនកន្លែងថតរូបនិយាយលេងនិយាយលេងនិយាយស្អីគឺគ្រប់រដូវកាលមកឥឡូវយើងខែ8ជាមួយតែខែ9នឹងមានអីថ្មីទៀតហើយចូលមកក្នុងមកស្អាតហ្នឹង សួស្តីពុកម៉ែបងប្អូនអរគ្នាណែដល់រដូវកាលផ្ការីកទៀតហើយលងភ្ញៀវយើងនេះអូយបងប្អូនដែរខ្ញុំហត់មែនតើបងប្អូនហត់ជាមួយនឹងលងភ្ញៀវយើងនេះមែនតើហត់មិនបងប្អូនដោយសារអីលងភ្ញៀវហ្នឹងគឺអត់មានកន្លែងទាស់ហ្មងគ្រប់រដូវកាលហ្មងអត់ឲ្យសម្រាកហ្មងបងប្អូនដូចខ្ញុំនិយាយអញ្ចឹងគឺអត់ឲ្យសម្រាកទេហើយបើលងភ្ញៀវអត់ឲ្យយើងសម្រាកផងយើងសម្រាកតែអីគ្នាយើងថ្ងៃសៅរ៍ថ្ងៃអាទិត្យចុងសប្តាហ៍អីមកដប់សង្សារមកមិនសិនគ្នាយើងមកលេងលេងឈៀលឈៀលមកយ៉ាត់ផុតរដូវកាលផ្ការីកទៀតឡើយហើយវាស័ក្តិសមមែនតើជាមួយបងប្អូនយើងដែលចូលចិត្តថតរូបជាមួយនឹងផ្កាជាមួយនឹងទេសភាពភ្នំជាមួយនឹងអាទេសភាពព្រៃបៃតងអីគឺត្រូវហើយលងភ្ញៀវយើងនេះគូប្រាំងគូភាសាគឺតែងតែមានអាទេសភាពស្អាតស្អាតចែកជូនគ្នាយើងណានិយាយរួមទៅខៀវរហូតបងប្អូនមិនមែនថាតតែខែប្រាំងអត់ខៀវទេខែប្រាំងក៏ទេសភាពនៅលងភ្ញៀវនេះខៀវស្ងាត់ដែរហើយទេសភាពស្អាតណាស់អញ្ចឹងគ្នាយើងកុំអោយខាតពេលមកលេងមកអញ្ចឹងពេលវេលាមិនសិនសង្សារពេលវេលាមិនសិនមិត្តភ័ក្តិក៏មកដល់ហើយបងប្អូនយើងមកលេងមកនេះទេសភាពស្អាតណាស់លងភ្ញៀវយើងនេះគ្រប់រដូវកាលខ្ញុំសរុបមកវិញថាបងប្អូនគួរតែមានពេលមកលេងទៅមកលេងមករាល់សប្តាហ៍មកលងភ្ញៀវខ្ញុំមកលេងអត់ធុញខ្ញុំមកលេងឆ្នាំនេះចង់80ដងបងប្អូនគ្មានធុញកន្លែងណាដោយសារទេសភាពវាតាក់ទាញភ្នែកគ្រប់រដូវកាលបងប្អូនមិនថាខែណាទេតែងតែមានអាទេសភាពប្លែកប្លែកឲ្យបងប្អូនយើងមកលេងដើម្បីថតរូបលេងស្អាតស្អាតសบายសบายអញ្ចឹងណាបងប្អូនខ្ញុំអត់ដឹងថាគ្នាយើងដូចខ្ញុំអត់ទេនៅពេលដែលមកលងភ្ញៀវគឺខ្ញុំអត់ចោលមកកន្លែងបងប្អូនមកកន្លែងហ្នឹងគឺទីតាំង top view ហើយអញ្ចឹងនៅពេលដែលខ្ញុំនិយាយថាទីតាំង top view បងប្អូនប្រហែលជាស្គាល់ហើយទីតាំងហ្នឹងគឺឃើញទេសភាព360ដឺក្រេជាប់ជុំវិញខ្លួនយើងតែម្ដងបងប្អូនចឹងកន្លែងនេះហើយបងប្អូនកន្លែងដែលយើងថតរូបស្អាតស្អាតនៅខាងលើណាកន្លែងនេះមិនបាច់ចាំដល់មានផ្កាទេគឺដោយសារយើងថតពីលើទៅវាមានទេសភាពខៀវខ្ចីហើយវាមានអាការដេកសួនពីខាងក្រោមទៀតធ្វើឲ្យយើងមើលទៅទេសភាពស្អាតស្អាតអីចឹងណាបងប្អូនអូយទេសភាពខែនេះនិយាយថាអូយតែម្ដងបងប្អូនដូចអាវីដេអូមុនអញ្ចឹងវីដេអូមុនគឺខ្ញុំមកលេងនៅពេលដែលភ្លៀងហើយបងប្អូនមានចុះអាប់មានចុះពពកនៅជាប់ភ្នំនិយាយពីថាថតទៅទេសភាពស្អាតណាអញ្ចឹងយើងមកលើកនេះទេសភាពស្អាតប្លែកម្យ៉ាងដែរបងប្អូនដោយសារវាអត់ភ្លៀងអញ្ចឹងទេសភាពតាមរដូវកាលនីមួយៗអត់ឲ្យខកបំណងទេនៅទឹកដីអន្លង់ភ្ញៀវរបស់យើងនេះទេសភាពកាន់តែស្អាតការដែលគប់ផ្សេងផ្សេងកាន់តែរីកចម្រើនទៅរីកចម្រើនទៅកន្លែងផ្សេងផ្សេងកាន់តែអែមទៅអែមទៅអញ្ចឹងបងប្អូនយើងមកលេងអត់ខ្វះទេកន្លែងថតរូបស្អាតស្អាតនោះខ្ញុំនៅតែនិយាយដដែលដដែលថាលងភ្ញៀវរបស់យើងនេះគឺទេសភាពស្អាត360ដឺក្រេកន្លែងណាក៏ឃើញភ្នំកន្លែងណាក៏ឃើញការដេកសួនផ្កាកន្លែងណាក៏មានទេសភាពស្អាតស្អាតសម្រាប់ចែកជូនបងប្អូនយើងថតរូបលេងដែរទេសភាពវិញអែមណាបងប្អូនអែមអែមមកលេងមកចុងសប្តាហ៍អីឈៀលឈៀលមកក្បែរអំពេញយើងអត់ឆ្ងាយបងប្អូនដី100ទងលបាក់110គីឡូអីទេអញ្ចឹងយើងអាចមកលេងវិលល្ងាចអីបានទេសភាពកប់សេរីយកកប់សេរីយកដូចនៅក្នុងវីដេអូនេះអញ្ចឹងបងប្អូនយើងកុំភ្លេចមិនសិនគ្នាយើងមកមិនសិនមិត្តភ័ក្តិមិនសិនសង្សារមកហើយអ្នកខ្លះបើសិនមិនសិនឲ្យសង្សារគេអត់ជូនមកទេមក chat មក admin ចាំ admin ជូនទៅហើយថតរូបអីឲ្យមកស្អាតស្អាតនេះនិយាយលេងខ្ញុំបបសង្សារគេវាយងាប់បងប្អូនអត់ទេនិយាយលេងទេគ្នាយើងមិនសិនមិត្តភ័ក្តិមិនសិនសង្សារមកលេងមកចុងសប្តាហ៍ឈៀលឈៀលមកយកអីចូលហូបក៏បានដែរបងប្អូនទិញរបស់ខាងក្រៅយកមកហូបខ្លួនឯងក៏ខាងគេអត់ថាអីដែរប៉ុន្តែតម្លៃម៉ូតូគឺនៅដដែលសម្បុតគឺម្នាក់ម៉ូតូមកមួយម៉ូតូ5000រៀលដូចពីមុនអញ្ចឹងបងប្អូនអត់ឡើងអត់ចុះទេតម្លៃម៉ូតូគឺថាសមរម្យត្រឹមតែ5000យើងបានទេសភាពស្អាតស្អាតណាស់បងប្អូនអញ្ចឹងនៅចាំទៅអីទៀតជួយ like ជួយ share mention គ្នាយើងមកចំណែកវីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងដែរជួបគ្នានៅវីដេអូក្រោយ bye.